អូកាសាំងយើងខ្ញុំមកជួបជុំទីនេះណានេះមុនព្រះកាំងរណាប្រងទេសនាសំដែងប្រាប់ធនាគប់ប្រសាធ្វើដំណើរបានដល់ឆាប់យើងខ្ញុំពុំចាញ់ច្បាប់សូមទៀនប្រាប់តាមលំអានត្រៃលោកគោកត្រៃលាក់ខ្ទង់កងចាំងសង្សារបានធ្វើឲ្យខ្លួនខ្សែមខ្សានដរាបានព្រះដឹកពីនបបិតព្រះគុណអើយជន់មកហើយពេញទីឋានឌីមុនប្រងប្រទានតេងទូមានគ្រានេះហងសូមអនុមោទនាត្រង់ត្រាប់ស្ដាប់នៅព្រះធម៌ទេសនាដោយគោរពគ្រប់គ្រប់គ្នាសូមអនុមោទនាតាន់ពិសាអីណាទាំងអស់គ្នាអូរួចហើយរួចអត់អីអញ្ចឹងទេដល់ម៉ោងមិន10យប់ខ្ញុំឈប់ហ្នឹងព្រោះយើងអត់មានកិច្ចការអីទៀតទេប៉ុន្តែមិនវែងទេបើមើលតាញាតិញោមកែលកោលអីវ៉ាំងបងហ្នឹងហើយសូមអនុមោទនានមតុរតនតយសៈទូលព្រះបង្គំខ្ញុំព្រះករណម្ចាស់សូមលើកកំបងកងអញ្ជលីគោរពនិងនមស្ការចំពោះព្រះប្រជុំ3នៃបត្រៃរតគឺប្រពុទ្ធរត1ព្រះធម្មរត1និងព្រះសង្ឃរត1អាតរិណៈដោយសេចក្តីគិរវៈជ្រះថ្លាដ៏ខ្ពង់ខ្ពស់ឧត្តមអធម្មប្រសើរស្មើដោយជីវិតសពសពកាលសមាស្ការក្រាបថ្វាយបង្គំចំពោះព្រះគ្រូចាតិកាព្រះថេរៈព្រះនុថេរៈគ្រប់គ្រប់ព្រះអង្គដែលគង់ក្នុងទីអវាសយើងនេះដោយសេចក្តីគិរវៈជ្រះថ្លាចម្រើនពរចំពោះលោកគ្រូចា
លោកយាយលោកតាម្ចាស់ផ្ដើមទានប្រធានបញ្ញកម្មនាវេលាឱកាសល្ងាចថ្ងៃនេះដោយថ្ងៃនេះគឺជាថ្ងៃដ៏ឧត្តមឧត្តមប្រសើរដែលសង្គមក្រុមគ្រួសារបុត្រធីតាប្រុសស្រីនៃញោមឧបាសកកៅញៀនព្រមទាំងឧត្តមភរិយាបុត្រធីតាប្រុសស្រីញាតិមិត្តបងប្អូនកូនចៅទាំងអស់បានប្រារព្ធនិងប្រព្រឹត្តទៅនៅបញ្ញនិធិមួយដ៏ប្រសើរដែលយើងឲ្យនាមប្រកាសហៅថាពិធីបុណ្យចម្រើនបច្ចុប្បន្ននិងបច្ច័យ4ជាកិច្ចកតវេទីតបទៅនៅសេចក្តីល្អចំពោះលោកឪពុកចំពោះជីតាដែលលោកមានបច្ចុប្បន្នគង់ប្រថាប់ចំពោះមុខកូនចៅប្រុសស្រីនាវេលាឱកាសគ្រានេះបើយើងនិយាយឲ្យចំទៅមានន័យថាកូនចៅប្រុសស្រីកំពុងតែនាំគ្នាបំពេញទៀនខែភ្លឺឬក៏ហៅថាបុណ្យខែភ្លឺជាមួយម្ដាយឪពុកដែលចាស់ចាស់ខ្មែរយើងលោកច្រើននិយាយតគ្នាថានឹងដឹងគុណមាតាបិតាតបគុណមាតាបិតាតនៅខែភ្លឺពាក្យថានៅខែភ្លឺមានន័យថាដៃនៅត្របំពង់កនៅពិឈរមាត់នៅឲ្យពកើតថ្មិញនៅតាពីបានពេលដែលគាត់មើលយើងឃើញគាត់នៅពិសាកើតគាត់នៅស្ដាប់ឮណាពេលនឹងជាឱកាសដ៏ល្អដែលយើងជាកូនចៅប្រុសស្រីនឹងគប្បីរួមគ្នាបំពេញសេចក្តីល្អចំពោះគាត់ហេតុការណាអាសាសៈបាសាសៈខ្យល់ដង្ហើមចេញចូលនឹងវិផររលត់ទៅពេលណារូបកាយនេះបើទោះបីជាយើងស្រឡាញ់យ៉ាងណាក៏ដោយរៀបចំទុកដាក់ឲ្យនៅលើផ្ទះណាចាក់ថ្នាំដើម្បីកុំឲ្យមានក្លិនឬកុំឲ្យខូចសភាពដើមយ៉ាងណាក៏ដោយក៏លោកមិនអាចដឹងលឺទៀតដែរយកបាយទឹកទៅដាក់ណាញោមឃើញទេខ្សែស្ដាច់មួយមួយបុត្រីបុត្រាដែលស្រឡាញ់បៃតានឹងខ្លាំងទៅរហូតដល់ឲ្យដុកទ័របកែបកែមកចាក់ថ្នាំដាក់នៅនឹងទូកញ្ចក់សម្រាប់បុត្រប្រុសស្រីគោរពប្រតិបត្តិដាក់បាយដាក់ទឹកយ៉ាងណាក៏ដោយក៏បៃតានឹងមិនដឹងឮដែរព្រះលោកសំដែងថាជាការអត់ផលទៅទេអ្វីដែលទទួលបានផលគឺគ្រាន់តែជាកិច្ចជាគំរូសម្រាប់កូនប្រុសស្រីក្នុងការគោរពគុណនឹងការដាក់បាយដាក់ទឹកពេលដែលគាត់ស្លាប់ហើយនឹងមិនអត់ផលទេបណ្ដោះចិត្តគំនិតកូនចៅប្រុសស្រីឲ្យចេះរលឹកគុណមាតាបិតាវាល្អប៉ុណ្ណឹងប៉ិនបើថាឲ្យលោកទទួលបានផលអីក្រៅអំពីការបណ្ដោះចិត្តគំនិតកូនចៅប្រុសស្រីឲ្យគោរពគុណឲ្យចេះដឹងគុណគឺមិនមានផលអ្វីសម្រាប់អ្នកស្លាប់ទេព្រះលោកសំដែងថាតល់តែយើងបំពេញសេចក្តីល្អផ្ញើទានតាមរយៈលោកអ្នកមានសិលមានប្រសង់ជាប្រធានហើយអាការផ្ញើទានជាមួយលោកអ្នកមានសិលនឹងវាជួនបានជួនមិនបានមែនប្រកាសតអូឲ្យតែធ្វើបុណ្យសង្កទានខួបគម្រប់100ថ្ងៃនិង7ថ្ងៃសិតតប្រកាសថាបានបុណ្យកុសលដល់អ្នកដែលស្លាប់ទៅទាំងអស់អត់ទេមកបញ្ជាក់រឿងនឹងបន្តិចនឹងអញ្ចឹងជាឱកាសល្អអ្វីដែលចង់បញ្ជាក់នឹងថាពេលនេះជាឱកាសល្អអត់មានថាព្រាវជួនបានជួនមិនបានទេឥឡូវនេះដាក់អាលឹកសល់សបកមកវិញទៅបីអត់ថ្មីក៏ដោយមកឃើញចាញៀនកលុំលឿនស្អីបើបាយមួយចានអីចូលក្នុងផ្លែតអស់លីងបើដោយអត់តាពីឯងញោមអាត្មាឆ្ងល់ឯកាពះចេះទៅរួចដែរបើដាក់ទៅដាក់ទៅបើថាតែញោមចាញៀនអាត្មាឥឡូវនេះកលុំលេបដែរនឹងបើវាអស់មកចំហៀងដែរអ្ហែមានហ៊ានតាពីអីបើខាងមួយទៀតនោះតែចូលបាយតែមកក្របនោះសែក2ថ្ងៃហ្នឹងហើយទៅសួរគេថ្ងៃមុននោះវាថ្លៃពេក 5,000 ហ្នឹងຕົកចឹងសិនទៅបើហ្នឹងហើយបើដើរជួយគេ10,000ហ្នឹងរាប់10,000ក៏អត់ស្ដាយដែរបើថ្មិញមួយ 5,000 អត់ហ៊ានដោតអឺមែនតើណាអឺណោនេះយើងនិយាយរឿងនេះឱកាសអ្វីដែលអាម៉ាចង់បញ្ជាក់ថាពេលនេះជាពេលដ៏ល្អប្រសើរពលអ្នកដែលស្លាប់ទៅទោះបីយើងធ្វើត្រូវតាមអង្គនៃតក្កណានុប្រទៀនក៏ដោយព្រះលោកសំដែងមិនប្រកាសទេ
ហេតុអីបន្តតាមមិនប្រកាសឧទាហរណ៍ថាយើងជាកូនចៅប្រុសស្រីនឹងធ្វើត្រូវអស់អង្គ3ហ្នឹងអង្គ3នៃតេកណានុពទាននឹងណាធ្វើត្រូវអស់តាមអង្គនៃតេកណានុពទានប៉ុន្តែអ្នកស្លាប់នោះគាត់កើតអត់ចំកំណើតដែលត្រូវទទួលផលពួកកំណើតដែលអាចទទួលផលបានមិនមែនសិតថាបានទទួលផលទាំងអស់ទេបើទៅក្រោមពេកក៏អត់បានអាទៅកន្លែងល្អពេកទៅទេវលោកក៏អត់មានទទួលផលបុណ្យពីពួកយើងដែរអញ្ចឹងអាខ្ពស់ពេកក៏មិនបានអាទៅក្រោមពេកក៏មិនបានអានឹងហើយដែលមកបញ្ជាក់ថាវាជួនបានជួនបាននោះមិនមែនប្រកាសថាអូឲ្យតែយើងធ្វើបុណ្យសិនបានផលដល់អ្នកស្លាប់ទាំងអស់អត់ទេអញ្ចឹងអាវ័យដែលដើម្បីឲ្យដល់ម្ដាយឪពុក 100% គឺឥឡូវហ្នឹងនៅរស់ហ្នឹងកូនចៅនឹកឃើញចង់អីទិញជូនគាត់ទៅសម្លៀកបំពាក់ថ្មីអីត្រូវទិញទៅណាសពុតអាវសាវស្បៃលុយកាក់ប្រកាសមានអីជូនគាត់ទៅផ្ដល់ស្នាមញញឹមនិងភាពកក់ក្ដៅនិងដោយមិនចំណាយអីសោះគ្រាន់តែលើកដៃសំពះថ្វាយអង្គមគាត់សម្ដីសម្ដៅពីរោះដាក់គាត់ព្រឹកឡើងបើកភ្នែកញញឹមដាក់ប៉ាញញឹមដាក់ម៉ាក់លើកដៃសំពះគាត់ជូនបាយទឹកជូនរបស់របរតិចតួចប៉ុណ្ណឹងគឺម្ដាយឪពុកយើងសប្បាយចិត្តណាស់និងសប្បាយចិត្តខ្លាំងណាស់ពេលឃើញកូនប្រកបដោយកន្លងធរហើយញោមញោមចំណាំដែរម៉ែម៉ែទាំងអស់គ្នាបើសិនតែចង់បានកូនល្អល្អអញ្ចឹងយើងចំណាំខ្លួនយើងថាអាហ្នឹងអត់មានអ្នកណាឲ្យយើងទេគឺសិតតពូជដែលយើងអ្នកបដោះទាំងអស់ពីមុនមកញោមចង់បានឥឡូវហ្នឹងចង់បានកូនព្រះតពីមុនមកយើងធ្វើកូនព្រះដែរដាប់ដាប់តាន់មកញ៉េញោមអាកាលដែលយើងនៅក្មេងនោះយើងកូនព្រះដែរយើងថែម្ដាយយើងថែឪពុកយើងលើកដៃសំពះឱនលំទោនងូតទឹកយកចិត្តទុកដាក់ផ្លូវចិត្តផ្លូវកាយជាមួយគាត់ដល់ពេលយើងបានកូនមកបានសិតតកូនព្រះទាំងអស់នឹងដូចកូនចៅញោមចាញៀនត្បិតតែគាត់កើតនៅទីនេះមិនសូវយល់អំពីវប្បធម៌ប្រវេណីជាតិរបស់យើងមែនប៉ុន្តែគាត់ចេះនាំគ្នាមកគោរពម្ដាយឪពុកឬសូម្ដាយឪពុកគាត់តសើតសិតតកូនដែលប្រកបដោយកន្លងធម៌អត់មានប្របាករឿងកូនរឿងចៅណាអាហ្នឹងសិតតិជាការនឹងដែលយើងធ្វើឲ្យម្ដាយឪពុកហ្នឹងគាត់សប្បាយទៅនៅផ្លូវចិត្តហើយតែសប្បាយផ្លូវចិត្តហើយអាកាយក៏វាសនុកទៀតអាយុដឹងទៅវែងបងដូចចាញៀនអីមានតែប្របាកផ្លូវកាយអីបើបាយក៏ប្រពន្ធលើកឲ្យដែរហ្នឹងបាទនឹងយកអញ្ចឹងអាកាយក៏មិនពិបាកហើយអាចិត្តក៏វាមិនពិបាកណាកូនក៏វាល្អភរិយាក៏វាល្អអញ្ចឹងមានអីទៅពិបាកទៀតនឹងមកវត្តទៅជួបប្រសងជួបចាស់ព្រឹទ្ធាចារ្យព្រឹកល្ងាចទៅក៏សុបាយផ្លូវចិត្តនៅក្នុងធម៌ទៀតអាយុដឹងតែវែងបាទនឹងទាំងអស់គ្នាទៅចាំយើងឲ្យតែផ្លូវកាយល្អផ្លូវចិត្តល្អអាយុវែងហើយអញ្ចឹងចង់បានកូនព្រះអង្ការដែលយើងពីមុនមកមិនថាជាតិមុនឬជាតិដឹងទេជាពិសេសជាតិហ្នឹងដែលយើងធ្វើជាកូនព្រះឲ្យកូនយើងបានឃើញព្រឹកល្ងាចដល់ពេលយើងចាស់ទៅកូនយើងសិតតកូនព្រះហើយញោមចំណាំទៅអ្នកណាបានកូនប្រែតឥឡូវនេះមកពីយើងគ្រប់គ្នាកាលដែលនៅកំឡុងយើងធ្វើកូនប្រែតដែរកូនវាមាន2បើគិតតាមធម៌ព្រះកូនមាន3អតិអនុអវៈបាទអាត្មាឲ្យនិយមន័យថ្មីឲ្យវាស្រួលស្ដាប់មកមានតែពីធំធំអាកូនព្រះហើយនិងកូនប្រែតអញ្ចឹងយើងចង់បានកូនព្រះតើឲ្យកាលដែលយើងនៅកំឡុងយើងធ្វើកូនព្រះជាមួយម្ដាយឪពុកយើងដែរយើងបំរើយើងចិញ្ចឹមទំនុកបំរុងបីបាច់ថែរក្សាយកចិត្តទុកដាក់ជាមួយគាត់ព្រឹកល្ងាចដល់ពេលយើងចាស់ទៅកូនយើងតាមកន្លងយើងសិតតកូនព្រះទាំងអស់ហើយបើកាលដែលយើងនៅកំឡុងយើងស្ដីបដៅយើងអាម៉ែឲ្យស្ដីបដៅតទៅគាត់វិញទៅណាពាក្យពេចលើកបន្តិចបន្តួចមិនបានណាបន្ទុះសារាយខឹងតបតាត់ធាក់ជួនកាលទៅវាយដំម្ដាយឪពុកនឹងរុញម្ដាយរុញឪពុកទៅក៏មានភ្នែកសម្លក់សម្លឹងដាក់ម៉ែដាក់ឪស្រីថាបន្តិចមិនបានអានឹងដល់ពេលយើងបានកូនយើងមកពេលយើងចាស់ទៅក៏កូនសិតតកូនប្រែតដូចគ្នាហើយស្រុកនេះរៀងស្រួលបន្តិចបើថាស្រុកខ្មែរយកមកអាកូនប្រែតនឹងដល់
ម៉ែឪនេះកូនគេកូនព្រះគេនាំម៉ែឪគេទៅតវត្តទៅតបុណ្យស្ដាប់ធម៌និងធ្វើសេចក្តីល្អដោយកូនចៅញោមចាញៀនហើយបើកូនប្រែតវិញអត់មាននាំម៉ែឪទៅវត្តទៅស្ដាប់ធម៌ទេវានាំម៉ែឪវាទៅតប៉ុស្សបលិសនោះអូម៉ែឪនោះដើរសពះបលិសតាមឃុំគ្រប់អស់ហើយវាទៅរំណាវាវាយគេហ្នឹងម៉ែឪទៅសពះទៅបងលុយទៅសុំទោសនឹងដល់ប៉ុស្សទៅបងលុយដល់ប៉ុស្សអាហ្នឹងគេហៅកូនប្រែតចឹងយើងចង់បានកូនព្រះតើលើយើងគ្រប់គ្នាបណ្ដោះពូជកូនព្រះខ្លួនយើងឲ្យកូនយើងបានឃើញនឹងដូចកូនញោមចាញៀនចឹងឃើញឃើញថាយើងធ្វើល្អជាមួយម្ដាយពុករបស់យើងដល់ពេលយើងមានកូនមកយើងធ្វើអសក្តិល្អនឹងឲ្យកូនយើងឃើញព្រឹកល្ងាចព្រឹកថ្ងៃទៅដល់ពេលយើងចាស់ទៅដោយឪពុកយើងកូនយើងប្រតិបត្តិយើងដូចតែយើងប្រតិបត្តិឪពុកម្ដាយយើងចឹងដល់តននេះកូនចៅអឺនឹងឲ្យសាធុឲ្យទៅស្ដាប់បាទនឹងខ្លាចមិនដឹងលោកថាម៉េចទៅបងចឹងយើងទាំងអស់គ្នាក៏បីថែរសាម្ដាយពុកយើងតាន់លោកនៅមានបជនប្របីកុំឲ្យហួសពេលយកចិត្តទុកដាក់ថែគាត់ផ្លូវពីរនឹងឲ្យល្អកូនចៅទី1ផ្លូវកាយថែកាយគាត់ឈឺព្រឹកយកគាត់ទៅពេទ្យព្រឹកឈឺថ្ងៃយកគាត់ទៅពេទ្យថ្ងៃឲ្យដូចជាលោកឪពុកថែយើងដូចគ្នាយើងគ្រប់គ្នាកុំថាដល់ឲ្យឈឺជំងឺការដែលយើងនៅពីក្មេងក្តៅពេកក៏ស្រែកតិចពេកក៏ស្រែកឃ្លានពេកក៏ស្រែកស្រែករកឪពុកគ្រប់ពេលវេលាស្រែករកម្ដាយគ្រប់ពេលវេលាហើយម៉ែហើយអូននេះទោះបីរវល់ការងារប៉ុណ្ណាក៏ដោយគ្រាន់តែលើកូនស្រែកនឹងទុកដាក់ការងារនឹងចោលទាំងអស់ស្ទុះមកមើលកូនយកចិត្តទុកដាក់ថែរក្សាកូនកុំថាឈឺជំងឺសំបីតាកូនស្រែកដោយប្រការៈណាមួយនឹងក៏អារម្មណ៍របស់គាត់នឹងនៅនឹងកូនដែរគ្រប់វិនាទីទាំងអស់តែនឹងហើយដែលព្រះលោកសម្ដែងថាម៉ែឪមានគុណហៅថាអនន្តគុណអនេកបគុណនោះអសមគុណបរមានគុណគុណដែលរាប់មិនបានប្រមាណមិនត្រូវគឺនៅត្រង់ហត្ថិយាគឺសក្តិស្រឡាញ់របស់គាត់ដាក់មកលើយើងរាប់មិនបានប្រមាណអត់ត្រូវមែនរាប់មិនបានប្រមាណអត់ត្រូវត្រង់ចិញ្ចឹមយើងបានល្អល្អដោយបាយទឹកនំចំណីទេគឺនៅត្រង់ហត្ថិយាខាងក្នុងរបស់គាត់បេះដូងខាងក្នុងរបស់គាត់នឹងគឺទំហំនៃសក្តិស្រឡាញ់របស់ម៉ែឪនឹងវាធំធេងលើកូនចៅប្រុសស្រីនឹងកណនាមិនបានលោតដល់គាត់ហ៊ានដាក់ជីវិតរបស់គាត់លើកូនបងនឹងបើកូនឈឺចង់តែឈឺជំនួសកូនមែនទេញោមស្មាននឹងឯងកូនឈឺចង់ឈឺជំនួសកូនទាំងអស់គ្នាចិត្តជាម្ដាយជាឪពុកកូនមានទុក្ខលំបាកចង់យកអាទុក្ខលំបាកនឹងមកដាក់នៅលើខ្លួនគ្រប់ម្ដាយគ្រប់ឪពុកទាំងអស់អាហ្នឹងដែលយះលោកសម្ដែងថាអនន្តគុណអនេកបគុណនោះនឹងគុណដែលរាប់មិនបានប្រមាណមិនត្រូវអញ្ចឹងបើលោកមានគុណច្រើនយ៉ាងហ្នឹងយើងទាំងអស់គ្នាក៏បីយកចិត្តទុកដាក់ថែរក្សាការពារឃុំក្រងម្ដាយឪពុករបស់យើងដោយល្អគ្រប់គ្នាហើយកូនចាំថាការថែរក្សាម្ដាយឪពុកដោយល្អដោយធម៌នេះពីព្រោះលោកចិញ្ចឹមយើងចិញ្ចឹមដោយធម៌ដែរបានតែយើងរស់នៅសុខដុមរមនាកូនចៅប្រុសស្រីហើយបើម៉ែឪមិនមានធម៌ទេកូនមើលចុះណានៅសង្គមស្រុកនេះមិនមានទេប៉ិនបើសង្គមស្រុកខ្មែរបើម៉ែឪមិនមានធរកូនធំដឹងក្តីណាយកកូនទៅដាក់ធ្វើខ្ញុំបំរើផ្ទះគេទៅគេវាយគេដំគេទាត់គេធាក់ព្រឹកល្ងាចទៅហោអ្នកខ្លះមិនយកទៅដាក់ធ្វើខ្ញុំគេមកជីវិតទេព្រឹកឡើងនាំគ្នាដឹកយកមករាយតាមស្តុបមកដើម្បីលើកដៃសុំទានតាមសញ្ញាផ្ទះអ្នកដតីបើមិនអញ្ចឹងទេតើមើលនៅកំណោសំរាមស្ទឹងមានជ័យញោមម៉ាយក្រាន់តែគេចាក់សំរាមភ្លាមរត់ចោលដូចយើងឃើញបាយចឹងដោយសារអីសត្វតែកូនចៅប្រុសស្រីដែលបានឪពុកម្ដាយមិនមានធម៌កណ្ណាឪពុកម្ដាយមិនមានធម៌មិនមានព្រហ្មវិរធម៌លើកូនមិនមានសង្ឃហធម៌លើកូនឯកូននោះរស់ហាក់បីដូចជាតិរិច្ឆានជីវិតរបស់គាត់នឹងរបៀបអញ្ចឹងនឹងបើបានម្ដាយឪពុកដែលមិនមានធម៌តែដល់តែយើងគ្រប់គ្នាមានផ្ទះនៅមានបាយហូបមានលុយចាយមានអាវសម្លៀកបំពាក់ថ្មីថ្មីដោយសារអីដោយសារម្ដាយយើងមានធម៌ឪពុកយើងមានធម៌សង្គ្រោះយើងចិញ្ចឹមយើងថែរក្សាយើងយកចិត្តទុកដាក់ដោយព្រហ្មវិរធម៌4ដោយសង្ឃហធម៌5និងដោយបច្ច័យទាំងឡាយ4គ្រប់ទ
ាំង13ហ្នឹងបានតែយើងរស់នៅមានសេចក្តីសុខល្អហើយបើបានបណ្ដាឪពុកខ្វះដោយធរហើយដោយពាក្យលោកអ្នកប្រាជ្ញថាម៉េចកូនខ្លះកើតមកឪបោះចោលស្លាប់រស់តែលតោលឪមិនគិតកូនខ្លះត្រូវឪចាប់ចម្រិតលោបលួចប្រព្រឹត្តអនាចារកូនខ្លះកើតចំឪប្រមឹកវាយម៉ែពេលផឹកស្រវឹងស្រាទាំងកូនក្នុងផ្ទៃដួលផ្កាប់ងាអាណាធំធំវាដល់សំទៀននឹងនឹងឪខ្វះធរម្ដាយខ្វះធរប៉ុន្តែបើឪពុកមានធរម្ដាយមានធរយើងទទួលបានការអប់រំល្អយើងទទួលបានការរស់នៅល្អយើងទទួលបានភាពកក់ក្ដៅនិងសេចក្ដីស្រឡាញ់គ្រប់គ្រាន់អំពីឪពុកម្ដាយរបស់យើងអាហើយកូនចៅប្រុសស្រីរាល់ថ្ងៃយើងកក់ក្ដៅហ៎នៅមួយប៉ាម៉ាក់យើងកក់ក្ដៅហ៎ម៉ែឪផ្ដល់ភាពកក់ក្ដៅនិងសេចក្ដីស្រឡាញ់ពេញហ៎ក្នុងចិត្តយើងអាពេញនឹងអាមិនដឹងលោកថាម៉េចទេបោះនឹងអាស្ដាប់បានណាអឺមើកូនទាំងអស់ហ្នឹងកូនណាចេះខ្មែរច្រើនយីគេហើយណាចេះស្ដាប់ខ្មែរច្រើនយីគេអូហ្នឹងហើយសាធុណោព្យាយាមកូនរៀនស្ដាប់ហើយបើមិនបានចេះទៅសេក៏យើងចេះនិយាយដែរព្រោះអីព្រោះអាហ្នឹងវាជាបេះដូងនៃជាតិរបស់យើងម្ដាយយើងឪពុកយើងមកពីណាទោះបីយើងមកកើតនៅទីនេះសញ្ជាតិយើងចូលក្នុងជាតិនេះក៏ដោយប៉ុន្តែឈាមយើងជាខ្មែរជាដូនជាតាយើងម្ដាយឪពុកយើងជាខ្មែរអញ្ចឹងដោយហើយទៅយើងចេះស្ដាប់ចេះនិយាយបើទោះយើងមិនចេះទៅសេចេះអានប៉ុន្តែយើងអាចស្ដាប់បានអាចនិយាយបានឲ្យគេដឹងថាអូខ្មែរនេះខ្មែរយើងមកពីខ្មែរដូចវៀតណាមដូចចិនអញ្ចឹងណាវាមានសាលារបស់វារៀនភាសាវាកូនចៅវាកើតនៅតាណាក៏ដោយវាចេះភាសាវាតែម្ដងអាហ្នឹងគេហៅថាជាតិនិយមរបស់គេគេអត់ភ្លេចជាតិរបស់គេហើយយើងដូចគ្នាដូចគ្នាដែលហើយទៅយើងបានចេះនិយាយចេះស្ដាប់ដែរមកយើងនិយាយរឿងយើងនេះកុំវែងអ្វីដែលចង់បញ្ជាក់ការគោរពគុណមាតាបិតាមិនសយុត្តទេកូនចៅប្រុសស្រីហើយជានិយាមណាជាកន្លងរបស់ព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គដែលអាត្មាតែងបជាពុទ្ធគ្រប់ព្រះអង្គអត់ដែលចោលទេត្រៃកោឌ្ឍធទាំង3ហ្នឹងសច្ចខន្តីកតញ្ញូព្រោះអាត្រៃកោឌ្ឍធទាំង3ហ្នឹងមានន័យថាធម៌ជាកំពូលនៃលោកសច្ចខន្តីកតញ្ញូនេះអាកតញ្ញូណាហ្នឹងយើងមិនបាច់តន់និយាយសច្ចនិងខន្តីនិយាយពីរឿងកតញ្ញូនេះពុទ្ធនៃយើងព្រះអង្គកុំថាកើតជាមនុស្សញោមកើតជាតិរិឆានក៏ព្រះអង្គមានសេចក្តីសង្គ្រោះនិងធម៌ក្នុងការសងមេដាបិតានឹងទោះបីជាកើតជាសត្វតិរិឆានក៏ដោយហើយញោមចំណាំតួអង្គពពោធិសត្វខុសពីយើងគ្រប់គ្នាតួអង្គពពោធិសត្វទោះបីជាព្រះអង្គយោនយកកំណើតជាតិរិឆានក៏ដោយក៏សតិព្រះអង្គនៅតាំងនៅមាំដែរសតិព្រះអង្គនៅតាំងនៅមាំហើយធម្មសញ្ញាគឺនៅមានពេញនឹងមិនវង្វេងដោយសត្វធម្មតាទេដោយជាតិកំណើតធម្មតាទេតួអង្គពពោធិសត្វលើកលែងតែក្រៅពីតួអង្គពពោធិសត្វប៉ុន្តែតួអង្គពពោធិសត្វទោះបីកើតសញ្ជាតិជាតិរិឆានយោនយកកំណើតជាតិជាអ្វីក៏ដោយអត់ចោលធម្មសញ្ញានិងសតិខ្ញុំចាំមិនដឹងចឹងអញ្ចឹងបើធម្មសញ្ញានៅត្បិតតែរូបកាយជាតិរិឆានធម្មសញ្ញានៅសតិនៅគឺនៅរលឹកនៅដឹងម្ដាយដឹងឪពុកដឹងបងដឹងប្អូនដឹងកូននឹងចៅដឹងខុសដឹងត្រូវព្រះអង្គកើតជាស្អីក៏ដោយជាត្រីរស់ក៏ដោយជាស្ដេចស្វាក៏ដោយជាទុនសាយក៏ដោយជាស្ដេចដំរីក៏ដោយជាស្អីក៏ដោយដែលព្រះអង្គយោនយកកំណើតគឺអត់ដែលចោលម៉ែចោលឪម៉ែលើកឧទាហរណ៍មួយកូនចៅស្ដាប់រឿងពពោធិសត្វណាពពោធិសត្វនៃយើងគឺពពុតនៃយើងកាលព្រះអង្គយោនយកកំណើតកើតជាតិជាដំរីមួយចោះព្រះអង្គកើតជាតិជាដំរីហើយព្រះអង្គកើតជាស្អីក៏ទៅជាស្ដេចដែរកើតជាសត្វក៏ទៅជាស្ដេចសត្វកើតជាមនុស្សទៅជាស្ដេចមនុស្សទៅជាទេវតាទៅជាសកទេវរាជជាស្ដេចនៃទេវតាមានន័យថាជាធំលើគេរហូតពពោធិសត្វអញ្ចឹងព្រះអង្គកើតជាស្ដេចដំរីនឹងមានបរិវារជាដំរីនឹង 5,000 ក្នុងចំណោមអ្នកដែលនៅក្រោមអាវាតរបស់ព្រះអង្គហើយមានម្ដាយចាស់ខ្វាក់ភ្នែកទាំងពីរនឹងម្ដាយចាស់ខ្វាក់ភ្នែកទាំងពីរជារៀននៅជាមួយហើយយើងចំណន់ដើមស្ដេចនគរមួយមួយដែលស្ដេចដែលមានសឹកសង្គ្រាមដែលចេញពលទៅច្បាំងដណ្ដើមវាទីទឹកដីបាន
្រោះស្ដេចអង្គនឹងមានតបដំរីនឹងខ្លាំងស្ដេចណាដែលមានតបដំរីខ្លាំងហាក់បីដូចជានគរយើងឥឡូវប្រទេសយើងមួយមួយមានមីស៊ីលនុយក្លេអ៊ែរទីហោចឹងណាចឹងមីស៊ីលនុយក្លេអ៊ែរសម័យនេះឧបមាហាក់បីដូចជានគរសម័យដើមអ្នកមានតបដំរីខ្លាំងហើយបច្ចុប្បន្នមានមីស៊ីលនុយក្លេអ៊ែរប្រទេសណាមានមីស៊ីលនុយក្លេអ៊ែរហាក់បីដូចជាសម័យ5000ឆ្នាំមុន3000ឆ្នាំមុននគរដែលមានតបដំរីនឹងខ្លាំងចឹងល្បីណាគេដើរតាក់តដំរីឯងយកមកធ្វើតបយកមកធ្វើជាតបជួមុខរកតដំរីណាដែលខ្លាំងខ្លាំងកម្លាំងខ្លាំងអាចធ្វើដំណើរបោលលឿនហើយកម្លាំងខ្លាំងមិនធម្មតាដែលមនុស្ស500នាក់ចូលចិត្តមិនបានអីហ្នឹងគេសិតតែត្រូវការឲ្យមកប៉កែទៅតាក់អស់លុយប្រមាណក៏បានដែរទ្រពប្រមាណពីវាំងចេញឃ្លាំងទៅទ្រពប្រមាណឃ្លាំងក៏បានដែរឲ្យតែបានដំរីដែលខ្លាំងខ្លាំងប៉កែអញ្ចឹងគេល្បីតគ្នាគឺដំរីពពោទិសាត់ហ្នឹងអត់មានណាតាក់បានទេហើយខ្លាំងណាស់ចឹងល្បីនគរណាទៅតាក់យកមកប៉កែពីណាមកទៅតាក់ក៏អត់បានដែរប៉ិនញោមមនុស្សយើងខ្លាំងប៉ុណ្ណាក៏ដោយមានចំណុចខ្សោយទាំងមនុស្សទាំងសត្វវាមានចំណុចខ្សោយរបស់វាមនុស្សយើងដូចគ្នានិងសត្វដូចគ្នាចំណុចខ្សោយនៃពពោទិសាត់គេតាក់មិនបានតាក់យ៉ាងម៉េចក៏មិនបានចាប់យ៉ាងម៉េចក៏មិនបានចឹងស្ដេចអង្គនឹងលោកមានបញ្ញាលោកប្រើមកទៅលឺថាដំរីនឹងមានម្ដាយចាស់ខ្វាក់ភ្នែកទាំងពីរដើម្បីយកលោកចូលនគរបានដើម្បីយកដំរីនឹងចូលនគរបានដើម្បីតាក់បានគ្មានវិធីទេតាក់ដោយកម្លាំងតាក់យ៉ាងម៉េចក៏មិនបានដែរនគរណាក៏គេចាញ់ដែរគេខ្លាចដែរអញ្ចឹងមានតែវិធីនឹងទេចាប់ម្ដាយលោកមកអញ្ចឹងទៅចាប់ម៉ែចាស់ហ្នឹងបានម៉ែចាស់ហ្នឹងញោមដល់បានម៉ែចាស់ហើយមានខ្លាំងអីទៀតបងព្រមចូលទៅចរចាជាមួយគេហើយនិយាយជាភាសាមនុស្សបានទៀតពពោទិសាទនៃយើងចឹងចូលទៅចរចាជាមួយគេថាឥឡូវចេះអ្នកឯងដោះលែងម្ដាយខ្ញុំអ្នកឯងចង់បានអីខ្ញុំនឹងតម្រូវតាមអ្នកឯងទាំងអស់ញោមអ្នកឃើញទេកន្លែងហ្នឹងជាតួនៃការដឹងគុណចំពោះម្ដាយចំពោះឪពុកយកខ្លួនទៅរាប់រងយកជីវិតទៅរាប់រងមិនឲ្យគេប៉ះពាល់ម្ដាយឪពុកបានទេកុំថាព្រះអង្គកើតជាមនុស្សសូម្បីតែកើតជាសត្វតិរិច្ឆានក៏ព្រះអង្គអត់ដែរចោលគុណដែរហើយការដឹងគុណមិនសយុតចោះទេញោមអ្នកកូនចៅប្រុសស្រីការគោរពគុណម៉ែឪមិនសយុតចោះទេចម្រើនរហូតមិនបាច់ទៅសុំរាសីពីអ្នកណាទេរាសីនៅនឹងខ្លួនយើងទាំងមនុស្សទាំងទេវតាគេមើលតែឥរិយាបថរបស់យើងនឹងឯងកាលណាយើងស្មោះត្រង់យើងរស់នៅមានគុណធម៌មានសីលធម៌មានសុជីវធម៌កាយស្អាតវាចាស្អាតចិត្តស្អាតកាយបរិសុទ្ធចិត្តបរិសុទ្ធនិងវាចាបរិសុទ្ធវាចាបរិសុទ្ធគឺពាក្យសម្ដីដែលពោលទៅជាសច្ចវិទ្យនិងពុព្ភន័យមិនពោលនៅមុខសាវិទ្យបិសណវាចាប្រុសវាចានិងគុថភិន័យដល់យើងរស់នៅដែលហៅថាកាយស្អាតគឺកាយលះទៅនៅកាយយទុច្ចរិត3ដែលហៅថាមโนស្អាតគឺចិត្តលះទៅនៅអភិជាជាបតិអញ្ចឹងកាលណាយើងមានអរិយាប័ត្រល្អគ្រប់ពេលរាសីនឹងគឺឡើងឯងបុណ្យកុសលនឹងឡើងឯងកើតឯងសេរីនឹងកើតឯងយើងនិយាយចេះកុំនិយាយរាសីនិយាយរាសីគេថាយើងចេះចោះទេឡើយអញ្ចឹងសេរីសួស្តីវាកើតគ្រប់ពេលដោយខ្លួនយើងបងអញ្ចឹងយើងបំរើម៉ែបំរើឪដូចគ្នាសេរីកើតគ្រប់ពេលមនុស្សទេវតាគេឲ្យពោយើងព្រឹកល្ងាចហោះចូលរឿងយើងណេះអញ្ចឹងដល់ពេលចរចាជាមួយគេគេថាអត់មានចង់បានអីទេខ្ញុំចង់បានតែអ្នកឯងចូលទៅក្នុងវាំងព្រះរាជាត្រូវការអ្នកឯងធ្វើជាតបជួមុខតបស្រួចដើម្បីសម្រាប់ចេញច្បាំងម្ដងគឺត្រូវការអ្នកដែលពូកែដូចជាអ្នកឯងអញ្ចឹងព្រះអង្គត្រូវការអ្នកឯងធ្វើជាតបស្រួចនៅមុខដើម្បីដឹកនាំតបចេញទៅច្បាំងម្ដងអញ្ចឹងក៏និយាយជាមួយគេថាខ្ញុំព្រមប៉ុន្តែអ្នកដោះលែងម្ដាយរបស់ខ្ញុំនិងបរិវាររបស់ខ្ញុំ5000អ្នកទៀតថាមិនអីទេអត់ត្រូវការទេត្រូវការតែឯងមួយទេនិយាយជាមួយគេចាប់សពគ្រប់ទៅទៅដល់វាំងទៅក៏
នឹកម្ដាយញោមនឹកម្ដាយគេលែងមែនប៉ិនឹកម្ដាយម្ដាយចាស់មិនដឹងថាកូនចៅឯងឯងផ្ដាំមេតបផ្ដាំអីឲ្យថែម្ដាយប៉ុណ្ណាហើយញោមកូនដែលធ្លាប់តែបំរើម្ដាយដោយដៃផ្ទាល់ដោយចំណីអាហារអីគឺតាំងទឹកតាំងចំណីអីហ្នឹងគឺយកប្រម៉ោយទៅងូតទឹកឲ្យម្ដាយចំណីអាហារព្រឹកល្ងាចថែរសាម្ដាយដោយល្អអញ្ចឹងដល់ពេលធ្លាប់ខ្លួនឯងថែម៉ែដោយដៃហើយដល់ថាពឹងគេឲ្យថែជំនួសហ្នឹងចិត្តនឹកម្ដាយចឹងអត់ស៊ីចំណីខ្ញុំគេដាក់ស្អីក៏មិនស៊ីដែរអំពៅមកទាំងបាច់ថាស្អីក៏មិនស៊ីអាចំណីប៉និតប៉និតដែលស្ដាច់ដាក់ឲ្យអត់ស៊ីទាំងអស់ចឹងស្ដាច់ក៏ឲ្យមេតបទៅសួរមើលតើត្រូវការអីទៀតបានជាដំរីនឹងមិនស៊ីចំណីមិនអីក៏គេសួរនាំទៅថាដឹកម្ដាយអូបើអញ្ចឹងចេះយកម៉ែព្រះអង្គមកនៅក្នុងវាំងជាមួយមកមកទាំងពីរមកយកមកនៅជាមួយតើព្រះអង្គលែងខ្វល់ទេលឺសូវចឹងសប្បាយចិត្តខ្ញុំទទួលអាហារទទួលចំណីហើយព្រមបំរើគ្រប់កិច្ចការដែលស្ដេចត្រូវការញោមឲ្យចេញឆាំងលើកណាក៏ស្ដេចនឹងមិនដែលស្គាល់ពាក្យថាចាញ់ដែរដូចម៉ែនិយាយមិញចឹងណាហ្នឹងនគរណាដែលមានតបដំរីខ្លាំងពូកែគឺហាក់បីដូចជាមានមីស៊ីលនុយក្លេអ៊ែរសម័យនេះបាទតានេះញោមដែលអាមេរិកអីមានតែមីស៊ីលនុយក្លេអ៊ែរពិតប្រទេស5អាមេរិកអង់គ្លេសបារាំងរុស្ស៊ីចិនណា5ប្រទេសហ្នឹង7ប្រទេសតូចតូចដូចប៉ាគីស្ថានដូចឥណ្ឌាអីមានប្រមាណក្របដែរហ្នឹងទាំងអស់ហ្នឹងបើទៅធ្វើសង្គ្រាមនៅប្រទេសណាគ្រាន់តែថាចង់បាញ់អាហ្នឹងគឺគេចង់រត់អស់គេចោលអាចារ្យអស់ហើយគេអត់ចង់ឲ្យបាញ់ទេព្រោះតែបាញ់ទៅវាមិនមែនងាប់តែវាណាមិនមែនងាប់តែប្រទេសដែលបាញ់ហ្នឹងងាប់ងល់គ្នាអញ្ចឹងប្រទេសដែលមានអំណាចខ្លាំងដែលអាចនិយាយទៅគេស្ដាប់គេខ្លាចមកពីវាមានអាហ្នឹងចឹងដូចគ្នានឹងសម័យដើមនគរណាមានតបដំរីខ្លាំងគឺគេខ្លាចរអាដូចគ្នាចឹងដែរមិនហ៊ានធ្វើសឹកសង្គ្រាមជាមួយទោះបីជាប្រទេសនឹងចង់ឈ្លានពានក៏សុកចិត្តរណបនិយាយចរចាដោយពាក្យសម្ដីស្រួលដែរនឹងចឹងសរុបសេចក្តីមកមិនបាច់ទៅមុខទៀតទេចប់ប៉ុណ្្នឹងខាន់ចង់បញ្ជាក់កូនចៅថាឃើញទេការគោរពគុណមាតាបិតាទីបំផុតទៅស្ដាច់គោរពវ៉ាន់ទាដំរីពពោតិសัตว์នឹងដោយសារចេះនិយាយភាសាមនុស្សផងហើយដឹកនាំតបទៅច្បាំងពេលណាក៏មិនដែលស្គាល់ពាក្យថាចាញ់នាំឲ្យកិត្តិស័ព្ទរបស់ព្រះអង្គល្បីរន្ទឺគ្រប់នគរទាំងអស់ដោយសារជេស្ដាអំណាចបុណ្យបារមីរបស់ពពុទ្ធិស័ព្ទនឹងឯងអញ្ចឹងស្ដេចក៏គោរពផ្ដល់តម្លៃពពុទ្ធិស័ព្ទហេតុអីបានគោរពដោយសារពពុទ្ធិស័ព្ទជាពទួអង្គនៃព្រះសម្មាសម្ពុទ្ធផងហើយនឹងដោយដេជះនៃការគោរពគុណម្ដាយផងហើយអ្វីដែលអស្ចារ្យនាំឲ្យស្ដេចលុតជង្គង់ថ្វាយអង្គមពពុទ្ធិស័ព្ទនៅពេលដែលពពុទ្ធិស័ព្ទព្រមធ្វើអ្វីគ្រប់យ៉ាងដើម្បីតែម្ដាយពេលមួយស្ដេចលោកភិរោតញោមខឹងនឹងខ្លួនឯងថាប្រហែលសត្វតិរិឆានគេហ៊ានបដូរជីវិតដើម្បីម្ដាយហើយអញជាស្ដេចគ្រប់គ្រងផែនដីពេលមួយមានសេចក្តីក្រោធចំពោះម្ដាយមិនបម្រើម្ដាយដោយល្អគិតតែរឿងរាជកិច្ចគិតតែរឿងរាជគិតតែរឿងស្រីស្នំគិតតែរឿងសប្បាយមិនបានយកចិត្តទុកដាក់ជាមួយម្ដាយដល់តែឃើញពពោតិសត្វតួជាសត្វសោះប៉ុន្តែអាចលះបង់ជីវិតដើម្បីម្ដាយយកមកប្រៀបធៀបនឹងខ្លួនឯងវិញអញ្ចឹងជាមេរៀនជីវិតដ៏ល្អដែលយើងគ្រប់គ្នាគប្បីពិចារណាថាទី1ការគោរពគុណម្ដាយឪពុកគឺមិនសយត់ចោះទី2កុំឲ្យយើងជាមនុស្សមានសតិសម្បជញ្ញៈគ្រប់គ្រាន់ហើយយើងមិនបានណាស្មើនឹងសត្វសត្វខ្លះស្រឡាញ់ម៉ែស្រឡាញ់ឪស្មើដោយជីវិតចឹងយើងគ្រប់គ្នាជាមនុស្សគប្បីធ្វើខ្លួនយើងឲ្យល្អប្រសើរខ្ពង់ខ្ពស់ថ្លៃថ្នូរជាងសត្វទាំងអស់គ្នាណាញោមសូមអនុមោទនាវាមានមនុស្សខ្លាំងវាមិនបានធរប្រសើរដូចសត្វក៏មានដែរចឹងបានព្រះអង្គសម្ដែងមិនមែនឲ្យតែយើងមនុស្សសត្វថ្លៃជាងទេអត់ត្រូវហើយពូជមនុស្សវាថ្លៃជាងប៉ុន្តែព្រះអង្គសម្ដែងថាមនុស្សមានប៉ុន្មានប្រភេទញោមចាំហីទាំងអស់គ្នាមនុស្សមានប៉ុន្មានមនុស្សមាន3មនុស្សមាន5ប្រភេទមនុស្សស័ក
មនុស្សសោមនុស្សសតេវោមនុស្សសពេតោមនុស្សសនិរិយកោនិងមនុស្សសតិរិឆានោនឹងមនុស្សសពេតោ1មនុស្សសមនុស្សសោ2មនុស្សសតេវោ3មនុស្សសនិរិយកោ4មនុស្សសតិរិឆានោ5មនុស្សវាមាន5ប្រភេទមនុស្សសមនុស្សសោយើងគ្រប់គ្នានេះដែលដឹងគុណខ្លះមិនដឹងគុណខ្លះដឹងខុសខ្លះដឹងត្រូវខ្លះបន់ខ្លះបាបខ្លះលាចូលគ្នាទាំងអស់គេហៅថាមនុស្សសមនុស្សសោមនុស្សសតេវោខ្លួនជាមនុស្សហើយពេលយើងយល់អាមនុស្ស5ហ្នឹងទៅញុំឯងមិនបាច់ទៅសិក្សានរកប្រែតសួរឯណាឆ្ងាយពីខ្លួនយើងទេដោយសារអា5ហ្នឹងវាគ្រប់អស់លីងវានៅក្នុងខ្លួនមនុស្សយើងណាអញ្ចឹងមនុស្សសតេវោខ្លួនជាមនុស្សប៉ុន្តែចិត្តដូចទេវតាអញ្ចឹងឃើញអ្នកណាលំបាកអត់បានឃើញអ្នកណាកើតទុកអត់បានឃើញអ្នកណាមានបញ្ហាអត់បានយកខ្លួនឯងទៅឈឺឆ្អែលទៅជួយទៅសន្តោសទៅសង្គ្រោះមេត្តាចំពោះគេគ្រប់ពេលទាំងអស់ទាំងមេត្តាករណាព្រមវិធធម៌4នឹងពេញចំពោះមនុស្សសត្វជុំវិញខ្លួនទាំងមនុស្សទាំងសត្វស្រឡាញ់ស្មើជីវិតទាំងអស់អានឹងគេហៅថាមនុស្សសតេវោខ្លួនជាមនុស្សប៉ុន្តែចិត្តហាក់បីដូចជាទេវតាហើយមានទេញោមមនុស្សចឹងមានទេហេអត់អត់ម៉េចអត់ព្រះសម្ដែងមិនកើតញោមអើពើឥឡូវអាត្មាមិនដឹងទេបើសម័យព្រះសបោមនុស្សសតេវោឲ្យកុំនិយាយសម័យព្រះសម័យដូនតាយើងសបោមនុស្សសតេវោញោមឯងឃើញសម័យដូនតាយើងជួយគ្នាណាស់មនុស្សបោះហើយញោមដែលឃើញចាស់ចាស់ចំណន់ដើមគាត់ដែលធ្វើផ្ទះឲ្យធ្វើលបងនេះញោមដែលឃើញធ្វើលបងអត់ដែលមានលបងទេដោយសារអីគឺចិត្តមនុស្សនឹងវាដូចទេវតាអញ្ចឹងមានតែជួយគ្នាមានតែសន្តោសគ្នាណានាមានត្រីមានបន្លែអីចែកគ្នាហូបមិនដែលស្គាល់លក់ទេហើយຕົកចោលរបស់របរគ្នាណាចេះលួចណាទេគឺខ្លួនជាមនុស្សបច្ចិតដូចទេវតាអញ្ចឹងសន្តោសសង្គ្រោះស្រឡាញ់គ្នាអាណិតគ្នាទៅវិញទៅមកណាហ្នឹងគេហៅមនុស្សសតេវោបាទមនុស្សសតេវោសម័យនេះសបោដែរញោមញោមឯងបើក Facebook ខ្វាច់មកយាយពីឃើញសបោណាថ្វាយអង្គមម៉ែថ្វាយអង្គមអោយាយពីជីះឡានពីម្ពិញអាមាន1គីឡូនឹងថតចង់7ដងនោះក៏ផុសមកដល់ផ្ទះម៉ែនោះណានឹងមាន1គីឡូលុយ10ដុល្លារនោះវាផុសចង់4 10សានោះដល់មកវិញវាកាប់ដងពីធ្លាយវាអត់ថតទេអាសង្កម៉ែដាក់មកបេមកក៏វាអត់ថតអាខ្ចីម៉ែចាក់សាំង50ដុល្លារមកក៏វាអត់ថតអាមេមន់2ម៉ែចាប់មកក៏វាអត់ថតដែរបាទអើសបោដែរសម័យហ្នឹងមនុស្សសតេវោសម័យនេះហ្នឹងអាបតេវោតែនៅមុខកាមេរ៉ាហ្នឹងអាហ្នឹងគេហៅកាត់តញូល្អស៊ីបើអាល្អមើលបើល្អអត់ល្អអត់ល្អស៊ីហ្នឹងចាស់ចាស់គាត់ច្រើននិយាយណាមាន3វាមានកាលកាត់តញូបកាសនកាត់តញូនិចកាត់តញូហ្នឹងអ្នកប្រាជ្ញពហុសោតលោកច្រើនបជាកាលកាត់តញូហ្នឹងកូនខ្លះដឹងគុណម៉ែឪតាមកាលទីហោខែហើយមានទាំង3ហ្នឹងដូចគ្នាគ្រប់បានព្រះអង្គសម្ដែងកើតកូនខ្លះដល់ខែភ្ជុំចូលឆ្នាំកឋិនមានប្រវល់អីកិច្ចការតរៈមួយឆ្នាំម្ដងពីរដងហ្នឹងដូចចិនអញ្ចឹងមួយឆ្នាំម្ដងចូលឆ្នាំចិនអញ្ចឹងបានវាមកជុំម៉ែជុំឪមកអាហ្នឹងគេហៅថាកាលកតញ្ញូវាដឹងដោយពេលអាមួយទៀតគេហៅថាប្រកាសនកតញ្ញូដូចញញៀនពងធ្វើអញ្ចឹងកូនចៅនឹកឃើញគុណម៉ែឪអញ្ចឹងយើងធ្វើបន់បកោប្រកាសប្រាប់អស់ញាតិមិត្តទាំងអស់គេអញ្ជើញមកចូលរួមគេហៅថាប្រកាសនកតញ្ញូអាមួយទៀតនិចកតញ្ញូកូនខ្លះអត់បានធ្វើបន់ឲ្យឪប្រកាសបកោប្រកាសប្រាប់ញាតិប្រាប់មិត្តអត់ចាំបាច់ការលះអានោះថែម៉ែថែឪគ្រប់នាទីទាំងអស់ចិញ្ចឹមបីបាច់ថែរសាយកចិត្តទុកដាក់ផ្លូវចិត្តផ្លូវកាយហើយបើសួរយាយតាទៅថាចង់បានអាណាបីនោះគាត់ថាត្រូវការទាំងអស់នោះអាពេលខែអាដូវក៏ចង់ឲ្យកូនមកហើយមកជីវិតក៏ចង់ឲ្យកូនគេស្រោចចិត្តធ្វើបន់ឲ្យម្ដងហើយអាត្រូវការថែកូនកូនមកក្បែរថែព្រឹកល្ងាចអាហ្នឹងហិតតែត្រូវការគាត់ចង់បានជាគេអាទី3បើបានទាំងអស់រិតតែប្រសើរអញ្ចឹងកូនចៅគេបើបានគ្រប់ទាំងអស់ប្រសើរណាស់ប្របីណាស់បើបែបគ្រប់ហើយបើអត់មានបាយទេហងនៅជាមួយទាំងអស់បើខ្លាចកៃលោវាមិនបានលើកបាយលើកទឹកជូនម៉ែជូនអោហងសាយម៉ែអោលើកបាយលើកទឹកជូនវាហ្នឹងបាក់ណាបើហ្នឹងអើនិយាយលេងកតញ្ញូវាមាន3ហ្នឹងមិនមកលើកខាងដើមថាទេវតាហើយមនុស្សហើយនរកនឹងបាច់ទៅមើលណាឆ្ងាយព្រោះព្រះលោកសំដែងថាមនុស្សវាមាន5នៅនឹងគ្រប់អស់ហើយណាច
ចឹងមិញបានមនុស្សមែនហើយពីរគឺមនុស្សសមនុស្សសោយើងគ្រប់គ្នាមិនចឹងណាដល់មនុស្សសទេវខ្លួនជាមនុស្សប៉ុន្តែចិត្តដូចទេវតាចឹងឃើញអ្នកណាមានទុកអត់បានមកទឹកភ្នែកទឹកសបោចង់ជួយគេមានស្អីអត់អីចង់បែងចែកខ្លួនឯងអាអត់នឹងក៏ចង់ទៅសង្គ្រោះគេជួយគេដែរចិត្តអារម្មណ៍នឹងចង់ចេញមកពីក្នុងចឹងមកធម្មជាតិតាំងពីដើមមកចឹងអានឹងគេហៅថាមនុស្សសទេវអ្នកណាមានទុកអត់បានទេបេះដូងនឹងទៅមុនណាអត់អីមានអីអត់ដឹងប៉ាបេះដូងវាទៅហើយអានឹងគេហៅថាមនុស្សសទេវដល់អាមនុស្សសនិរយិកោធម្មតាពពួកមនុស្សសនិរយិកោលោកសំដៅដល់មនុស្សដែលមានតោសចិត្តជាប្រចាំពួកនរកហ្នឹងដែលស្លាប់ទៅកើតកន្លែងហ្នឹងគឺសុទ្ធតែពួកសន្សំតោសមូលចិត្តជាហេតុអញ្ចឹងមនុស្សណាឥឡូវហ្នឹងដែលចូលចិត្តខឹងក្រោតក្តៅក្ហាយបើកភ្នែកឡងបោកចានបោកឆ្នាំងប្រពន្ធនិយាយពីលៀបក្រែមលែងត្រូវអស់លៀបលិចវាវាយកើតលៀបកើតវាវាយលិចចៅគូសលែងត្រង់នេះអស់ហើយវាវាយក្លិតអស់ហើយណាបណ្ដាញចៅប្រពន្ធអីខ្លីខ្លះវែងខ្លះមុខហើមពីមុខហើមពីក្រោយណាស្រុកនេះអត់ទេញោមអត់ដែរឃើញប៉ាស្រុកខ្មែរណាអាណាវាយវាយវាយហ្មងហើយប្រពន្ធនឹងកម្មញោមកម្មអាប្តីវាយធាក់អាម៉េចក៏នៅតែល្អដាក់ប្តីដែរអត់លែងប្តីអត់លែងចោលវាយធាក់ពិភពត្រូវល្ងាចណឹងអាថាវាយហើមមុខហើមមកអស់ស្រុកយើងមិនមែននៅណេះនៅណេះអត់បានទេណាហ្នឹងញោមចំណាំអញ្ចឹងមនុស្សណាដែលរស់ជាមួយតោសច្ចៈជាប្រចាំអាហ្នឹងព្រះលោកសំដែងថាមនុស្សសនិរយិកោខ្លួនជាមនុស្សបច្ចៈកំណត់ដោយសត្វនរកយះដោយសារវារស់ជំនោជាមួយតោសៈវាក្តៅក្រហាយរហូតបើកភ្នែកឡើងក្តៅបើកភ្នែកឡើងក្តៅហើយញោមចំណាំចង់បានសេចក្តីសុខបើយើងរស់នៅជាមួយសេចក្តីក្តៅក្រហាយហើយទោះបីមានអីក៏អត់សុខដែរញោមចាំខ្លួនឯងអញ្ចឹងអញ្ចឹងចង់បានសេចក្តីសុខមិនមានអីច្រើនទេឲ្យតែរក្សាចិត្តយើងកុំឲ្យកើតសេចក្តីខឹងក្រោធញឹកនឹងឈ្មោះថាយើងបានសេចក្តីសុខអញ្ចឹងសន្សំពូជគឺសេចក្តីល្អមិនចង់រស់ជាមនុស្សនិរយិកោទាំងអស់គ្នាទាំងញោមទាំងអាត្មាតលតែលះតោសច្ចិតចេញពីក្នុងខ្លួនយើងទាំងអស់គ្នាណាញោមណាអនុមោទនាអោមួយទៀតខ្លីៗមនុស្សសពេតោខ្លួនជាមនុស្សបច្ចិតដោយប្រែតនោះមានន័យថាម៉េចព្រះអង្គចង់សម្ដៅដល់អ្នកមនុស្សយើងខ្លះដែលវាស្រេកឃ្លានអត់គ្រប់ព្រោះបេតវិស័យហ្នឹងតើទៅកន្លែងហ្នឹងគឺស្រេកឃ្លានពួកដែលលោភចិត្តហ្នឹងគេហៅថាលោភមូលចិត្តជាហេតុចតិបរិសន្ធិគឺទៅកន្លែងហ្នឹងហ่ะទៅបេតវិស័យហ្នឹងអូតូបើឲ្យតែណាកើតសេចក្តីលោភកាននៅរស់តើដាច់ចោលទៅកន្លែងហ្នឹងហ่ะហើយទៅកន្លែងហ្នឹងសោយទុកអីពេលទៅបេតវិស័យគឺស្រេកឃ្លានរហូតអ្នកខ្លះត្រូវហែកសាច់ខ្លួនឯងស៊ីហែកស៊ីព្រឹកល្ងាចដោយសារការដែលនៅរស់នឹងស៊ីទាំងបងស៊ីទាំងប្អូនអារបស់ទ្រពម៉ែឪម៉ែមិនតាន់ដាច់ចោលផងដឹងតឹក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 វាទាញមេដៃម៉ែមកផ្ដិតហើយណាហ្នឹងហើយខ្លាចចែកគ្នាមិនត្រូវឧទាហរណ៍អញ្ចឹងអញ្ចឹងដល់ទៅពេលដាច់ខ្យល់ទៅទៅកើតជាពេតវិស័យនោះវាហែកតែសាច់ខ្លួនឯងស៊ីអាខ្លះទៅវាស្រេកឃ្លានការដែលនៅរស់នេះមិនគ្រប់ឆ្លោះទាស់បងប្អូនឯងអារបស់ត្រូវក៏វាត្រូវការរបស់មិនត្រឹមត្រូវក៏វាត្រូវការរបស់ល្អក៏វាត្រូវការរបស់មិនល្អក៏វាត្រូវការវាប្រមូលមកដាក់ខ្លួនទាំងអស់ដល់តែដៃខ្យល់ទៅគេខាកសម្រាប់គ្រាន់តែគេស្ដោះតែមួយឆ្វាច់ហ្នឹងគឺទលិតអស់ហ่ะដូចមនុស្សខ្លះអារបស់ស្អីក៏ជួនអារបស់ស្អីក៏យកអាត្រឹមត្រូវក៏យកអាមិនត្រឹមត្រូវក៏យកអារបស់មានប្រយោជន៍ក៏ប្រមូលអាមិនមានប្រយោជន៍ក៏យកទៅញុកក្នុងផ្ទះកោគ្នាដូចជាវុកម្យ៉ាងដែរថាវាចង់បានគ្រប់តែរឿងហ្មងដែរដល់ពេលដៃខ្យល់ទៅគ្រាន់តែគេខាកស្ដោះចោលហ្នឹងវាទលិតអស់ដែរពុកបេតវិស័យដែលស្រេកឃ្លានមិនមានទីបញ្ចប់មកពីការដែលនៅមនុស្សនោះវាស្រេកឃ្លានគ្មានទីបញ្ចប់ដែរដល់តនេះយ៉ាងញោមទាំងអស់គ្នាណាអញ្ចឹងមនុស្សសពេតោនឹងមានន័យថាការដែលនៅជាមនុស្សយើងទាំងអស់គ្នាទាំងញោមទាំងអាត្មានឹងឲ្យញោមចំណាំចំណាំលួនយើងណាអត់ចង់ទៅកើតមនុស្សមួយណាមើលតែចិត្តយើងលោភចង់បានអាមិនត្រឹមត្រូវក៏ចង់បានដែរអូអញទៅអញទៅអញទៅមនុស្សប្រែតែអញ្ចឹងកុំដកខ្លួនអញចេញមកវិញកុំឲ្យទៅមនុស្សប្រែតាន់នឹងឯងដកខ្លួនយើងចេញមកវិញប
អញ្ចឹងអាចកើតទៅជាមនុស្សប្រែទាំងអស់គ្នាទាំងយោមតាអាត្មាឲ្យតែមានចិត្តលោភចង់បានអាត្រឹមត្រូវឲ្យចង់បានអាមិនត្រឹមត្រូវឲ្យចង់បានអានឹងហើយខុសក៏ចង់បានត្រូវក៏ចង់បានគឺស្គាល់ខ្លួនឯងច្បាស់ថាមនុស្សសពេតោចូលក្នុងខ្លួនណាស់ចិត្តតែមនុស្សសពេតោចូលក្នុងខ្លួនណាស់អមួយទៀតគឺមនុស្សសតិរិឆានណោហ្នឹងហើយមានអតិរិឆានចុងក្រោយគេខ្លួនជាមនុស្សបច្ចៈកំណត់ដោយតិរិឆានហ៎ហើយសបោហ៎សបោហ៎មនុស្សតិរិឆានណោចុងក្រោយគេសបោមែនតើញោមសម័យនេះសបោហ៎អាមនុស្សសពេតោក៏សបោដែរអាលោភចង់បានហ្នឹងគឺសបោដែរហើយអតិរិឆាននេះសម័យនេះក៏សបោដែរញោមហើយឃើញហ៎អាកូនដែលវាកើតមកមិនដឹងស្គាល់ម៉ែវាមិនស្គាល់អ៊ូវាមិនស្គាល់បងវាមិនស្គាល់ប្អូនអាអត់ដឹងខុសដឹងត្រូវនិយាយមួយម៉ាត់ដល់ខ្លីចេះអូវាស្រួលអាមនុស្សដែលកើតមកវាអត់ស្គាល់ខុសស្គាល់ត្រូវមិនដឹងគុណមិនដឹងទោសមិនដឹងល្អមិនដឹងអាក្រក់មិនដឹងបងមិនដឹងប្អូនមិនដឹងម៉ែមិនដឹងអ៊ូមិនដឹងយាយដឹងតាដឹងបងដឹងប្អូនដឹងកូនដឹងចៅដឹងញាតិដឹងបាត់ដឹងមិត្តដឹងវត្តដឹងវាដឹងចាស់ដឹងទុំដឹងខុសដឹងត្រូវណាអាមិនដឹងខុសដឹងត្រូវដឹងបងដឹងប្អូនណាអានឹងគេហៅថាមនុស្សសតិរិឆានណោខ្លួនជាមនុស្សបច្ចៈដោយតិរិឆានដាប់តនេះញោមពោតិរិឆានវាអត់ដែរស្គាល់ម៉ែវាទេញោមដែរឃើញតិរិឆានស្គាល់ម៉ែស្គាល់អ៊ូឯងញោមដែលម៉ែនិយាយមិញតួអង្គពពោតិសត្វទេប៉ុន្តែសត្វធម្មតាក្រៅពីពពោតិសត្វកំហរវាស្គាល់ម៉ែស្គាល់អ៊ូស្គាល់តែពេលវានៅបៅដោះទេដូចឆ្កែវាស្គាល់ម៉ែវាអ៊ូវាតែពេលបៅដោះទេញោមចំណាំមើលតែវាដោះជាកូននឹងវាធំពេញកំឡោះពេញកំមុំហើយអត់មានណាម៉ែណាអ៊ូទៀតទេមិនអញ្ចឹងឯងញោមហ៎ញោមឯងជឿញោមឯងសាសាយើងចាំឆ្កែមកគ្រួសារយើងហូបខសាច់ជ្រូករួចហើយយើងញ៉ាំសាច់អស់ហើយមិននៅសល់អង្គប់ឆ្អឹងហើយតែពេលយើងហូបគ្រួសារគេហ្នឹងគេមកអង្គុយបែរញឹមដាក់យើងនឹងម្លក់លិចម្លក់កើតហ្នឹងហើយដល់យើងហូបអស់ហើយយើងមិនបោះតាណាមិនបោះទៅជុំគេហ្នឹងគេអង្គុយលហុងវាមានប៉ាគេមានម៉ាក់មានតឡងប្រុសតឡងស្រីមានប្តីមានប្រពន្ធមានកូនមានចៅគេនៅជុំគ្នាគ្រួសារគេហ្នឹងនឹងឲ្យញឹមដាក់យើងយើងកាលណាបោះពុកទៅអត់មានពភាសាគ្នាទេអត់មានអាអូននោះប្រាប់តាណែឯងហ่าឯងកុំដដើមម៉ែណាអាអូនអូនឯងកូនឯងកំឡាំងពេញពេញខ្លួនកុំដដើមយាយដើមតាកូនយាយតាយើងអត់មានថ្មិញទេឲ្យគាត់ពំទៅលិតមុនហ្នឹងមិនមិនចាំគាត់លិតហើយចាំយើងទៅលិតតាមក្រោយវាអត់មានយាយចឹងទេខ្ញុំអត់ទេខានតាពោកអត់តន់ដល់ដីផងហ្នឹងអាណាកំឡាំងខ្លាំងជាងគេចកោមរៀងវែងជាងគេហ្នឹងអញចឹងហ្មងអញចឹងហ្មងអញហ្នឹងហើយញញថ្មញអញយើងហ្មងអញហ្នឹងហើយម្លេងវាចឹងអញហ្នឹងហើយអញណាអាណាចាស់ទៅម៉ែឲ្យចាស់នេះអាខ្លះរត់ទៅក្រោមគល់ចេកទៅអាខ្លះទៅក្រោមពីងទឹកទៅអាខ្លះទៅក្រោលគោរកបែកជើងនេះទាំងអស់អាកូនទៅកូនម៉ែទៅម៉ែប្រពន្ធទៅប្រពន្ធអានេះប្រពន្ធតាពេលទេតាពេលណាត្រូវការស៊ីអត់មានអាណាប្រពន្ធណាម៉ែចៃជើងនេះទាំងអស់អាណាខ្លាំងជាងគេអាហ្នឹងបានណាសរុបមកវិញតើស៊ីអរកន្លែងចប់កុំវែងពេកចង់បញ្ជាក់ថាមនុស្សខ្លះដែលវាមិនស្គាល់ម៉ែវាមិនស្គាល់អ៊ូចឹងព្រះលោកសំដែងថាមនុស្សសតិរិឆានណោចឹងយើងទាំងអស់គ្នាជាមនុស្សកុំឲ្យទៅជាមនុស្សសតិរិឆាននៅវាអត់ស្គាល់ម៉ែស្គាល់អ៊ូស្គាល់បងស្គាល់ប្អូនស្គាល់ញាតិស្គាល់គ្រូបាអាចារ្យស្គាល់តកូលរៀមច្បងចឹងញោមស្ដាប់រឿងនឹងចប់5នឹងយើងពិភាក្សាមកជីវិតរបស់យើងគ្រប់គ្នាបច្ចុប្បន្នសឹងតែថាយើងមិនបាច់ទៅសួរនរកអសួរឯណាឆ្ងាយប៉ុន្តែនរកសួរមានទេថាមានប៉ុន្តែអានរកក្នុងខ្លួនយើងនេះសួរក្នុងខ្លួនយើងនេះក៏វាមានដែរមិនបាច់តនរកអសួរណាទេចឹងបានភិក្ខុធម្មបាលឃាវជុំលោកសរសេរសភុសកលសិន្ទានឹងលោកបញ្ជាក់ថានរកនៅនឹងមនុស្សយើងនឹងនឹងដូចព្រះដែរលោកយកពាក្យរបស់ព្រះដែលសម្ដែងពីមនុស្ស5យ៉ាងនេះយកមកសរសេររៀបរាប់រៀបសង្គីជាសក្តីថាចង់ដឹងនរកចង់ដឹងសួរឲ្យមើលត្រឹមតែមនុស្សយើងរស់នៅសពថ្ងៃនឹងមានគ្រប់ទាំងអស់នឹងបើមិនបាច់ទៅមើលឯណាឆ្ងាយទេប៉ុន្តែក្រោយពេលយើងដាច់ខ្យល់ទៅឋាននរកកលែងគេទទួលទុកវាមានរបស់គេឋានបេតវិស័យកលែងទទួលពួកបេតវិស័យវាមានកលែងរបស់គេ
៉ុន្តែចង់ឃើញអនុរុះហើយសួរនៅនឹងភ្នែកគឺយើងមើលមនុស្សយើងនឹងគឺវាមានគ្រប់ទាំង5នឹងដល់តនេះញោមនឹងអញ្ចឹងយើងបង្វែរមកវិញរឿងកតញ្ញូយើងនេះដើម្បីចប់កុំវែងពេកនឹងណាម៉ាថាមកមិន10យប់និយាយលេងទេសរុបមកវិញកូនចៅប្រុសស្រីទាំងអស់ប្របីណាស់យើងបានគោរពគុណប៉ាម៉ាក់និងបានធ្វើសេចក្តីល្អចំពោះម្ដាយពុករបស់យើងណាព្រះនេះកូនចៅប្រុសស្រីយើងថ្វាយអង្គមព្រះយ៉ាងណាយើងថ្វាយអង្គមព្រះសង្ឃយ៉ាងណាយើងចេះលើកដៃសំពះពេលខ្លះទៅខ្មែរម៉ែយើងលោកគ្រូឃើញកូនចៅខ្លះបើវាស្រឡាញ់កូនកំមុំអ្នកណាយាយពីលូនសំពះអោនសំពះអោនប៉ិនដល់មួយម៉ែអោបកើតនោះអត់ដៃលើកដៃសំពះសោះដល់តែស្រឡាញ់កូនកំមុំគឺវាលូនក្រាបលូនក្រាបហ្នឹងណាសំពះព្រឹកសំពះហងាយអានឹងយើងផ្លិចដូចអ្នកខ្លះចេះមកថ្វាយអង្គមព្រះចេះមកសំពះប្រសងប៉ិនដល់តែដល់ផ្ទះវាអាព្រះនៅក្បែរខ្លួនអត់ដៃចេះលើកដៃសំពះថ្វាយអង្គមនឹងយើងចេះតែផ្លិចតាមពិតព្រះក្បែរខ្លួនយើងថ្វាយអង្គមយកចិត្តទុកដាក់បានបនបានកុសលច្រើនដូចយើងថ្វាយអង្គមព្រះសព្វប្រសងអញ្ចឹងហើយជាពិសេសចង់ឲ្យលោកសប្បាយចិត្តរៀនស្ដាប់ប្រកបម្ដាយឪពុកលោកសប្បាយចិត្តណាសប្បាយចិត្តជាងគេគឺកូនបានចេះស្ដាប់ប្រកបគាត់តែគាត់និយាយគាត់ប្រាប់ទៅយើងស្ដាប់គាត់ដើរតាមកន្លងគាត់នឹងដូចលោកអ្នកប្រាជ្ញថាពាក្យពេចម៉ែឪត្រូវកូនចាំបណ្ដាំទឹកចិត្តពិតពាក្យព្រំពាក្យប្រាជ្ញពីព្រេងម៉ែឪផ្គុំនិយមប្រពុតវិសុទ្ធពេចអរុនពណ៌មាសជារស្មីសម្ដីម៉ែឪត្រូវរំលឹកចំចំកំអោយភ្លេចពាក្យពេចដូចថ្ងៃថ្លៃដូចមាសចឹងពាក្យពេចម៉ែឲ្យយើងមានតម្លៃជាងមាសជាងពេចពីព្រោះអីបានថាមានតម្លៃជាងមាសជាងពេចពីព្រោះរាល់ពាក្យសម្ដីដែលគាត់និយាយទៅកាន់យើងទោះបីជាពាក្យពីរោះក្តីមិនពីរោះក្តីក្នុងហត្យៈរបស់គាត់តែមួយគត់ទិសដៅគឺដើម្បីឲ្យកូនល្អដើម្បីឲ្យកូនសុខដើម្បីឲ្យកូនចម្រើនអាបេះដូងតែមួយខាងក្នុងនេះអាមាត់ចេញមកមិនក៏ដោយមាត់ចេញមកកូនចាំថាពាក្យពេចម៉ែឪនឹងជួនកាលវាព្រោះខ្លះវាមិនព្រោះខ្លះប៉ិនអាបេះដូងគាត់ខាងក្នុងអត់ដែលចង់ឲ្យកូនវានេះទេមែនទេញោមគ្រប់ម្ដាយគ្រប់ឪពុកហ្នឹងឯងគ្រប់ម្ដាយគ្រប់ឪពុកសំដីគាត់និយាយទៅជួនព្រោះមិនព្រោះជារឿងធម្មតាមាត់ខាងក្រៅប៉ិនអាបេះដូងខាងក្នុងគឺគាត់និយាយចង់ឲ្យយើងល្អចឹងយើងត្រូវយល់កន្លែងហ្នឹងកុំតបតពាក្យសម្ដីមិនពិរោះទៅកាន់ម្ដាយពុករបស់យើងយើងយល់ដល់បេះដូងរបស់គាត់ដែលចង់ឲ្យយើងនឹងល្អមិនដែលមានម៉ែឪណាចង់ឲ្យកូនខ្លួនឯងវិនិច្ឆ័យទេចង់ឲ្យកូនខ្លួនឯងដល់នៅសេចក្ដីទុកទេចឹងបេះដូងរបស់គាត់ចង់ឲ្យយើងចម្រើនចឹងពេលដែលគាត់និយាយគាត់ថាមកយើងក៏បីស្ដាប់គាត់ដោយសេចក្ដីគោរពយកចិត្តទុកដាក់ប្រតិបត្តិមេត្តាបិតាដោយល្អចុតិបដិសន្ធិទៅកាន់អនាគតជាតិសត្វតែជាកូនដែលប្រកបដោយធម៌ដែលព្រះលោកទសើហៅថាអតិជាតបុត្រនិងអនុជាតបុត្រទាំងអស់គ្នាកុំធ្វើជាកូនអវៈជាតបុត្រកូនមាន3ប្រភេទអតិជាតបុត្រវិសេសផុតស្កលសិលទាននាំឲ្យទៅនៅពៀនឈានទៅរកកន្លែងសុខចេះលើសគេដរាបជឿបនបាបប្រែតនរកមិនលមោបត្របលមោកភ័យក្នុងភពវត្តអសង្សារអនុជាតបុត្រស្លូតបំផុតស្រណុកប្រើប្រកបការប្រសើរដើរទៅតាមលំអានឪបដៅទទួលយកចេះលៃលោកស្កលខុសត្រូវដឹងគុណទោសល្អអាក្រក់សល់ខ្មៅមិននាំម៉ែឲ្យទៅអបាយអវៈជាតបុត្រខូចបំផុតតាំងពីក្មេងដើរប្រព្រឹត្តព្រើលផ្សេងផ្សេងដើរលេងល្បែងស្រីមិនស្ដាប់មិនស្រាយជាតិកំណើតល្ងង់ស្លុតស្លោដល់ចាស់ស្លាប់ត្រឹមត្រូវមិនចេះស្ដាប់ពិបាកម៉ែឲ្យប្រាប់ទាំងយប់ថ្ងៃម៉ែឪមានគុណណាស់វាមិនសំពះខ្មាស់អៀនដៃបើអ្នកក្រៅដតីវិស័យសោះសំពះបានឆ្លើយបាទចាស់ចាខ្ញុំភៀបរំទុំនឹងសណ្ដានបើម៉ែឪឯងក្នុងស្ថានវិញ្ញាណឆ្លើយស្អីអញអឺអាកូនវាមាន3ប្រភេទហ្នឹងយើងក៏បីធ្វើខ្លួនយើងឲ្យទៅជាអតិជាតបុត្រនិងអនុជាតបុត្រទាំងអស់អតិហ្នឹងមានន័យតែក្រាស់ក្រៃវិសេសខ្ពង់ពោះអនុមានន័យតែល្អបន្តបន្ទាប់ពីអតិចឹងយើងទាំងអស់គ្នាក៏បីធ្វើកូនអតិជាតបុត្រនិងអនុជាតបុត្រទាំងអស់គ្នាណាកូនចៅណាសូមអនុមោទនា
ចប់ហើយបាទណាប៉ុណ្្នឹងហើយមានពេលវេលាយើងស្ដាប់ធម៌ទាំងអស់គ្នាហើយដោយអាត្មាបច្ចៈចឹងញាតិញោមចង់ឲ្យកូនយើងទៅជាកូនព្រះយើងក៏បីធ្វើខ្លួនយើងឲ្យទៅជាកូនព្រះសម្រាប់យាយតារបស់គាត់ដូចគ្នាណាញោមណាចឹងយើងបានកូនយើងមកពេលដែលយើងទៅជាយាយទៅជាតាកូនយើងក៏ទៅសិតតកូនព្រះទាំងអស់គ្នាអនុមោទនីញាតិញោមប្រុសស្រីថ្ងៃនេះបានកូនសិតតកូនព្រះទាំងអស់អនុមោទនីនឹងចប់ប៉ុណ្្នឹងសូមបានបនបានសល់តាមបនស័យជ្រះថ្លារៀងរៀងខ្លួនទាំងអស់គ្នាសូមអនុមោទនីបនសាសូមអញ្ជើញអនុមោទនាបងអោងនៅកាយវាចាចិត្តរបស់យើងទាំងអស់គ្នាដើម្បីនឹងសរសើរនៅព្រះធម៌ទេសនាដែលលោកម្ចាស់គ្រូលោកបានអរតនាមកសម្ដែងចែកចាយដល់យើងទាំងអស់គ្នាបានស្ដាប់អំបញ្ញមិញនេះដូច្នេះហើយសូមអនុមោទនាកាលអង្គសម្ដេចព្រះភង្គវន្តកន្លងរាប់ពាន់ឆ្នាំនេះនេះសល់តែសម្ដេចព្រះភង្គវន្តទេសនាធម្មីពីរុងក្រៃមិនមែនសាវៀងអង្គឯណាគឺអង្គករណាត្រូវឲ្យស្នៃថ្មីពពិតព្រះអង្គសង្ខេបផ្លៃយើងខ្ញុំប្រស្រីស្ដាយណាស់ណាមិនទាន់អង្ចិតនឹងរងធចង់ខត់អង្វមិនហ៊ានថាឃើញនើយព្រះតីព្រាងកាំងរណាសូមសាធុការចប់សេចក្តីហັດថាទាំងគូលើកប្រណមក្រាបថ្វាយបង្គំគុណកើបីព្រះពុទ្ធព្រះធម៌ព្រះសង្ឃថ្លៃសូមមានសេរីដូចក្តីប្រាថ្នាខ្ញុំសូមខមាទោសទាំងឡាយក្រែងឆ្កងដោយកាយឬវាចាក្រែងមានក្រោតក្រៀតក្នុងធនណាដូចមានគាថាសូត្រក្រៃហង
យើងខ្ញុំអ្នកស្ដាប់សូមថ្លែងគុណដោយដែលជាងបន់បានដល់ត្រើយទុកសោករោគភ័យជាសង្ឃស្បើយសូមបានដល់ត្រើយនិព្វានហងសូមអនុមោទនីសាធុ